សមត្ថកិច្ចស្លាប់ម្នាក់និងរបួសធ្ងន់ម្នាក់ដោយរថយន្តធុនធំដឹកទំនិញបើកបុកជាមួយនឹងម៉ូតូសមត្ថកិច្ចនៅស្រុកក្រឡាញ់ខេត្តសៀមរាបកាលពីវេលាម៉ោង10:15នាទីព្រឹកថ្ងៃទី14ខែឧសភាឆ្នាំ2025មានករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តដឹកទំនិញនិងម៉ូតូសមត្ថកិច្ចកំពុងចុះបំពេញការងារមួយកើតឡើងនៅលើកំណាត់ផ្លូវជាលេខ6ត្រង់ចំណុចមុខអនុវិទ្យាល័យគំរូឃុំស្រណាលខេត្តសៀមរាបករណីខាងលើនេះបង្កឡើងដោយរថយន្តដឹកទំនិញម៉ាក Hyundai ពាក់ស្លាកលេខបាត់ដំបង 3A2875 បានបុកម៉ូតូប៉ូលីសកំពុងឌុបគ្នាពីរនាក់បណ្ដាលឲ្យស្លាប់ប៉ូលីសម្នាក់និងម្នាក់ទៀតរងរបួសធ្ងន់ហើយរថយន្តបង្កក៏បានរេចង្កូតហួសទៅបុកគោយន្តដែលកំពុងចតនៅស្ងៀមបណ្ដាលឲ្យអ្នករួមដំណើរក្នុងរថយន្តបង្កស្លាប់ភ្លាមៗហើយអ្នកបើកបររថយន្តបង្កបានរត់គេចខ្លួនបាត់ពីកន្លែងកាត់ហេតុបើតាមប្រភពពីសមត្ថកិច្ចនគរបាលជំនាញបានប្រាំនៅរសៀលថ្ងៃទី15ខែឧសភាឆ្នាំ2025នេះថាបន្ទាប់ពីមានករណីគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្លាប់2នាក់និងរបួសធ្ងន់ម្នាក់ភ្លាមភ្លាមក៏ឃើញមានវត្តមានរបស់អ្នកអង្គញាបណ្ឌិតសៀងណាំអ្នកតំណាងរាស្ត្រមណ្ឌលខេត្តសៀមរាបនិងលោកឧត្តមសេនីយ៍តូហ៊ូតសុធីស្នងការនគរបាលខេត្តសៀមរាបបានចុះដល់កន្លែងកើតហេតុព្រមទាំងជួយធ្វើការអន្តរាគមន៍ផងដែរប្រភពពីសមត្ថកិច្ចបានឲ្យដឹងទៀតថារថយន្តបង្កបានដឹកទំនិញមកពីក្រុងសៀមរាបឆ្ពោះទៅកាន់ស្រុកក្រឡាញ់ខណៈកំពុងភ្លៀងរេចង្កូតបុកម៉ូតូកម្លាំងសមត្ថកិច្ចនគរបាលស្រុកក្រឡាញ់ដែលកំពុងបត់ចូលផ្លូវទៅឃុំរងគោបណ្ដាលឲ្យប៉ូលីសពីរស្លាប់ម្នាក់និងរបួសធ្ងន់ម្នាក់មានទី1លោកអនុសេនីយ៍ឯកដាត់សារិនភេទប្រុសអាយុ42ឆ្នាំទូនាទីនិងមុខងារនាយរងផ្នែកប្រឆាំងគ្រឿងញៀននៃអធិការដ្ឋាននគរបាលស្រុកក្រឡាញ់ស្លាប់ទី2លោកអនុសេនីយ៍តូហៅសារិតភេទប្រុសអាយុ47ឆ្នាំទូនាទីនិងមុខងារនាយរងផ្នែកកិច្ចការប៉ុស្តិ៍នគរបាលរដ្ឋបាលនៃអធិការដ្ឋាននគរបាលស្រុកក្រឡាញ់រងរបួសធ្ងន់ត្រូវបានបញ្ជូនតាមរថយន្តសង្គ្រោះទៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបចំពោះមូលហេតុនៃបើកបររថយន្តបង្កខ្វះការប្រុងប្រយ័ត្នក្រោយធ្វើការវាស់វែងកម្លាំងនគរបាលជំនាញបានយករថយន្តបង្កនិងម៉ូតូជនរងគ្រោះទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកក្រឡាញ់ដើម្បីរងចាំចូលខ្លួនធ្វើការដោះស្រាយនៅតាមផ្លូវច្បាប់បច្ចុប្បន្នសពលោកអនុសេនីយ៍ឯកដាត់សរិនជនរងគ្រោះជាប៉ូលីសត្រូវបានប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីនៅភូមិតាដែកឃុំទឹកជោស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យនិងអ្នកស្លាប់ម្នាក់ទៀតដែលរួមដំណើរជាមួយអ្នកបើកបររថយន្តដឹកទំនិញត្រូវបានរក្សាទុកនៅកន្លែងដំកល់សពក្នុងមន្ទីរពេទ្យបង្អែកខេត្តសៀមរាបរងចាំប្រគល់ឲ្យក្រុមគ្រួសារមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីរីឯអ្នកបើកបររថយន្តបង្កត្រូវបានកម្លាំងនគរបាលការិយាល័យចរាចរណ៍ផ្លូវគោកនិងកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលស្រុកក្រឡាញ់កំពុងធ្វើការស្រាវជ្រាវស្វែងរកអ្នកបើកបររថយន្តយកមកផ្ដន្ទាទោសទៅតាមផ្លូវច្បាប់ស្តីពីច្បាប់ចរាចរណ៍ផ្លូវគោក។